Subscribe និង Like ឲ្យ Channel យើងខ្ញុំអ្នកមួយផងប្រិយមិត្តជ្រាបច្បាស់រួចមកហើយថាតារាចម្រៀងប្រុសរូបនេះកាន់តែមានជីវិតហ៊ឺហានិងលយឆាយមានលុយទិញឡានគ្រឿងពេជ្រដូរគ្រប់ម៉ូតព្រមទាំងប្រើប្រាស់សម្ភារៈម៉ាកល្បីៗទៀតផងក្រោយពីជោគជ័យលើវិស័យសិល្បៈនិងមុខចំនួនមិនតែប៉ុណ្ណោះកាលពីពេលថ្មីៗនេះលោកជីដេវីតបានទិញឡានស៊េរីទំនើបម៉ាក100ជូនដល់គូស្នេហ៍ដែលទុកជាកាដូនៃថ្ងៃ